รับហុកខ្ទិះរបស់យើងណាអ្នកទាំងអស់គ្នាហើយយើងយកមកញ៉ាំមួយបន្លែដែលយើងបានរៀបនឹងទៅគឺមានរសជាតិឆ្ងាញ់តែម្ដងអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel Lin Cooking Recipe របស់ខ្ញុំណាហើយថ្ងៃនេះយើងមកជួបជាមួយនឹងវីដេអូថ្មីទៀតហើយក៏ជាមុខម្ហូបថ្មីដែរថ្ងៃនេះខ្ញុំសូមបង្ហាញពីមុខម្ហូបមួយបែបរបស់ខ្មែរនេះដូចនេះណាគឺប្រហុកខ្ទិះឥឡូវយើងមកមើលថាតើគ្រឿងផ្សំរបស់យើងមានអីខ្លះណាតើឥឡូវនេះបតាសំគឺមានគ្រឿងបុកហ្នឹងគឺយើងប្រើគល់ស្លឹកគ្រៃស្លឹកក្រូចសើចរមៀតរំដេងនិងខ្ទឹមសយើងបុកបញ្ចូលគ្នាមកទៅបន្ទាប់មកគឺយើងមានស្ករត្នោតម្ទេសឆ្អើរចិញ្ច្រាំម្ទេសក្រៀមហ្នឹងខ្ទិះដូងស្ករសប៊ីចេងទឹកត្រីទឹកមួយកែវនិងប្រេងឆាចំណែកឯផ្នែកសាច់វិញគឺយើងប្រើសាច់ជ្រូក3ជាន់ចិញ្ច្រាំជាមួយប្រហុកតែម្ដងណាអ្នកទាំងអស់គ្នាចិញ្ច្រាំចូលគ្នាមកទៅបន្ទាប់មកយើងសាច់បន្លែគឺមានពពាយស្ពៃក្តោបត្រប់ស្រួយការ៉ុតជីនាងវងត្រប់ពុតញងម្ទេសស្រស់និងសណ្តែកគួរអញ្ចឹងសម្រាប់គ្រឿងផ្សំគឺយើងបានដឹងអស់ហើយអញ្ចឹងយើងចាប់ផ្ដើមធ្វើប្រហុករបស់យើងទាំងអស់គ្នាណាជាដំបូងយើងបាក់គ្រឿងដាក់ខ្ទះឲ្យក្តៅបាក់គ្រឿងដាក់ខ្ទះឲ្យក្តៅទៅបន្ទាប់មកយើងដាក់ប្រេងឆាចូលដើម្បីមានគ្រឿងបុករបស់យើងនេះគ្រឿងដែលយើងបានបុកមិញហ្នឹងតោះមកយើងដាក់គ្រឿងដែលយើងបានបុកហ្នឹងចូលសំគ្រឿងឲ្យហើយសិនចាំយើងដាក់សាច់ចូលណាឥឡូវខ្ញុំប្រើស្ករត្នោតមួយស្លាបព្រាកន្លះមួយបាយកន្លះអ្នកនរយើងកុំដាក់គ្រឿងផ្សំលោពេកណាអ្នកនរគ្នាដល់គ្រឿង
យើងជួបមើលតាវីស្ទ័រវិញណានេះហើយមួយទៀតខ្ទិះដូងយើងដាក់ក្រៅគេទៅណាដល់ព្រោះអីធម្មតាខ្ទិះដូងវាប្រេងណាយើងដាក់ក្រៅគេទៅឥឡូវខ្ញុំសូមដាក់ខ្ទិះដូងមួយស្លាបព្រា3ស្លាបព្រាណាអ្នកនរគ្នាហើយចាំយើងជួបមើលតើវាប្រៃពេកឬក៏វាស្អាតពេកក៏យើងបន្ថែមគ្រឿងទៀតណាអ្នកនរគ្នាព្រោះអីនៅតាមវីដេអូនេះគឺខ្ញុំបានត្រៀមទឹកត្រីខ្លះអញ្ចឹងបើវាស្អាតយើងអាចដាក់ត្រីចូលទៀត របស់យើងគឺបានណាអូខេ